បាទនេះគឺជាការប្រកួតបាទក្រុម A បាទក្រុម A បន្ទាប់ពីក្រុម VIP ទៅគឺក្រុម A បាទមានកីឡាករចំនួន15រូបបាទ15រូបបាទការប្រកួតនឹងចាប់ផ្ដើមបន្តិចទៀតនេះឡើងហើយបាទឥឡូវកីឡាករកំពុងតែកម្ដៅសាច់ដុំកម្ដៅសាច់ដុំការប្រកួតនេះគឺប្ររពំឡើងនៅក្នុងខេត្តសៀមរាបបាទខេត្តសៀមរាបបាទតែធំដល់ក្រុមហ៊ុនជាច្រើនជាហើយជាទៀតបាទកង់ឡានអបសាបាទហានចូលជួយបាទជាមានក្រុមការងាររបស់យើងហើយបាទកុំចូលជួយបាទបាទនេះគឺការប្រឡងការប្រណាំងបាទមិនមែនអត់ចូលជួយតែខាងយើងទេបាទខាងគេក៏អត់ជួយដូចគ្នាបាទសម្រាប់ការនេះនេះបាទហើយនេះបាទឥឡូវគេកោឡានកោកំពុងកណ្ដៅតែដុំការចាប់ដើមហើយបាទវ៉ាវអត់ទេមិនធម្មតាណាស់បាLeg 1 ba.
អស្ចារ្យមែនទែនបាទពួកអស្ចារ្យមែនទែនកីឡាករកម្ពុជាបាទ8ដល់19បាទប្រព័ន្ធមានសមត្ថភាពបាទបាទកីឡាករនេះបាទក្រោយគេនោះបាទអូកាកានេះក៏លេខ7បាទនាំមកគេបាទកម្លាំងលម្អិតរបស់គាត់មិនធម្មតាទេបាទបាទកីឡាករលេខ3បាទតែទៀតគាត់តាមដោយកីឡាករលេខនេះកលេខតាកីឡាករលេខ17ណាកីឡាករលេខ17បាទអូបាទលេខ9លេខ21បាទលេខ1បាទបដិញគ្នា
បាអ្នកប្រជាជនដែលនៅក្នុងកែបរៀបរៀបគឺមានការគ្រប់គ្រងខ្លាំងបាទហើយការប្រកួតនេះមានរយៈពេលចំនួន3ថ្ងៃបាទហើយល្ងាចយើងនឹងជួបគ្នាម្ដងទៀតដើម្បីចង់ដឹងថាតើណាគេបានជាប់លេខ1ហើយនឹងមានកម្មវិធីបង្គុលពានរង្វាន់បាទឥឡូវនេះយើងមកទស្សនាម្ដងទៀតបាទកីឡាករបាទលេខ7បាទមកដល់ទៀតហើយបាទបាទគឺគាត់ចង់តែដាច់គេប្រជុំហ្នឹងបាទតាមមកបាទគឺស្ថិតនៅក្នុងខេត្តសៀមរាបបាទខេត្តសៀមរាបតែកីឡាករចូលរួមប្រកួតមានច្រើនបាទមានតាមពូល A ពូល B បាទក្រុម VIP បាទអញ្ចឹងល្ងាចយើងជួបគ្នាម្ដងទៀតបាទនៅការប្រកួតយកជំរុញវគ្គផ្ដាច់ព្រាត់បាទបាទកីឡាករគឺគាត់មានសមត្ថភាពមែនតើបាទលេខ21បាទការប្រកួតនេះមិនទាន់ដឹងថាបានប្រមាណជុំនៅឡើយទេបាទប៉ុន្តែកីឡាករមួយមួយគឺខំប្រឹងមែនទែនបាទI'm gonna go to the hospital.
คงแต่ตามคือว่าเฮ้ยบ่าปีนี้นี่ก็คงแต่ตามคือว่าI'm gonna go to the next one.
คอมคอมยืดเนื้อละมือนตะโกปีเกาะหอยบาดามีคอยกระปุกแต่พวกนั้นละมือได้อะไรกระมุยตามน้อยอ้นเล็กឥឡូវនេះយើងមកចាប់អារម្មណ៍ទៅលើកីឡាករលេខ21បាទកីឡាករលេខ19ហើយនឹងកីឡាករបាទមើលលេខច្បាស់លេខ8លេខ1កីឡាករលេខ1
តាន់គ្រប់ឥឡូវគង់តែប៉ុណ្ណឹងបន្តតែមើលគ្រប់ជុំបាទបាទយូរ៉ូ2022នៅក្នុងខេត្តសៀមរាបបាទពីមុខការជុំបាទមាត់គាត់អាចញ៉ាំវិជាបាន3ពីតែឡាតខ្លាំងគ្រប់ជុំឡាតដល់គាត់គ្រប់គឺកំពុងតែប៉ុណ្ណឹងដើម្បីឲ្យគ្រប់ជុំ